Okay, សួស្តីបងប្អូនជាទីគោរពនិងជាទីរាប់អានស្វាគមន៍ការត្រឡប់មកជួបគ្នាជាមួយខ្ញុំម៉ាប្រូច័ន្ទក៏ដូចជា fan នៅក្នុង page ក៏ដោយក៏ដូចជា fan នៅក្នុង YouTube ក៏ដោយវីដេអូថ្ងៃនេះគឺខ្ញុំបង្កើតឡើងដើម្បីធ្វើការ giveaway skin free មួយគឺ skin Zilong skin ថ្មីនេះគឺខ្ញុំ giveaway តែមួយឲ្យជូនអ្នកនរគ្នា free បាទជូនឲ្យតែគ្រប់លក្ខខណ្ឌផងខ្ញុំលក្ខខណ្ឌនេះគឺស្រួលទេបាទអ្នកនរគ្នាគឺខ្ញុំធ្វើយ៉ាងណាវីដេអូនឹងបើសិនជាវីដេអូនឹងមានអ្នក view ឡើងដល់20មានន័យថា 20k បាទឡើងដល់ 20k ខ្ញុំចែក free ហ្មងឲ្យតែគ្រប់ 20k ខ្ញុំចែក free វីដេអូមួយហ្នឹងបាទខ្ញុំចាំមើលទៅពេលខ្ញុំផុសមើលគ្រប់ 20k អត់អញ្ចឹងបើសិនជាលើ 20k ក៏លើទៅបើសិនជាគ្រប់ 20k គឺខ្ញុំរអ្នកឈ្នះម្នាក់ដែល comment នៅខាងក្រោមវីដេអូម្នាក់មួយមកអលក្ខណៈនៃការ comment អត់ពិបាកទេគឺ comment ដាក់ត្រង់ជ្រូកដាក់អសច័ន្ទម៉ានីធ្វើម៉េចឲ្យចេញពោះខៀវខុសលក្ខខណ្ឌគឺខ្ញុំអត់ចេញពោះខៀវគឺខ្ញុំមិនឲ្យណាបាទ comment ដាក់ត្រង់ជ្រូកបាទ comment ដាក់ត្រង់ជ្រូកហើយដាក់ថាពាក្យថា I love you ដកឃ្លាដាក់ I love you បន្ទាប់មកបាទសុំជួយដាក់លេខទូរស័ព្ទនៅក្រោយ comment ហ្នឹងផងតើដាក់លេខទូរស័ព្ទខ្ញុំអត់ដឹងតេតងតាមតាមណាទេណាពីព្រោះខ្ញុំត្រូវខលទៅជូនឲ្យគាត់ផ្ដាល់តែហ្មងបាទបាទខ្ញុំជូន skin នឹង free ឲ្យមួយបាទជូន skin free មួយសម្រាប់ fan Mobile Legend បាទតេតង comment ណាហើយមួយទៀតអ្នកនរគ្នាលក្ខខណ្ឌខ្ញុំគឺខ្ញុំធ្វើមិនយ៉ាងណាវីដេអូហ្នឹងឲ្យបាន 20k បាទបាន 20k ខ្ញុំចែកជូន free មួយតែម្ដងសម្រាប់ fan នៅក្នុង Facebook ក៏ដោយ fan នៅក្នុង YouTube ក៏ដោយអញ្ចឹងលក្ខខណ្ឌនៃការលេងបើសម្រាប់ fan ដែលមើលវីដេអូនៅក្នុង Facebook ណាបាទត្រូវចូលមកក្នុង YouTube ដើម្បីលេងដូចគ្នាបាទអត់អាចខ្ញុំអត់លេងនៅក្នុង Facebook ទេ Facebook គាត់តែខ្ញុំធ្វើការផ្ដល់ព័ត៌មានសម្រាប់ fan នៅក្នុង Facebook ឲ្យគាត់ចូលមកក្នុង YouTube ដើម្បីលេងនៅលើវីដេអូមួយនឹងបាទលេងលើវីដេអូមួយនឹង comment នៅខាងក្រោមណាបាទចែក free ភ្លាមឲ្យតែគ្រប់ចែក free ភ្លាម call ទៅចែក free យកតែម្ដងបាទអត់ថ្លៃទេបាទ600ពេជ្រអត់មានអីត្រូវអស់ចាយគឺចែកជូនបងប្អូន free បាទ600ពេជ្រចែកតែមួយទេចាំមើលវគ្គក្រោយមាន skin ថ្មីខ្ញុំចែកមួយទៀតបាទប្រហែលជាមាន skin មូស្កូវខ្ញុំនឹងចែក free ឲ្យអ្នកនរគ្នាមួយទៀតបាទតែលេងអានេះមួយសិនបាទឲ្យគ្រប់ 20k ចែក free អឺទី1ចូលមក like វីដេអូមួយទៀតត្រូវ share វីដេអូក្នុង YouTube និងទៅកាន់ Facebook គ្រប់ដែលអ្នកនរគ្នាមានគឺគ្រប់របស់ Mobile Legend Facebook គ្រប់របស់ Mobile Legend បន្ទាប់មកត្រូវធ្វើការ share វីដេអូនឹងទៅកាន់ friend របស់អ្នកនរគ្នា5នាក់ឡើងបានកាន់តែច្រើនកាន់តែល្អដើម្បីឲ្យចូលមកឆាប់វាឡើង view ឲ្យគ្រប់ 20k បាទហើយ complete subscribe channel YouTube ផងខ្ញុំម្នាក់មួយផងសម្រាប់បងប្អូនហើយអរគុណទុកជាមុនសម្រាប់បងប្អូននៅក្នុង page បាទ complete ធ្វើការ like page ក៏ដូចជា follow page របស់ខ្ញុំម្នាក់មួយផងឲ្យគ្រប់ $100k ខ្ញុំធ្វើការ giveaway $100គឺ192500ពេជ្រក៏ដូចជាហ្គេមសម្រាប់ Mobile Legends 2500ពេជ្រសម្រាប់ Free Fire គឺ5000ពេជ្រអាហ្នឹងគឺលក្ខខណ្ឌការ giveaway ទៅលើ page ផងខ្ញុំឲ្យគ្រប់ $100k ឯងប៉ុន្តែវីដេអូមួយនេះគឺជាវីដេអូដែលខ្ញុំ giveaway ភ្លាមនៅពេលដែលវីដេអូមួយនេះឡើងទៅដល់ 20k បាទ comment នៅខាងក្រោមវីដេអូពីពាក្យត្រង់ជ្រុកច័ន្ទមនីដកឃ្លាដាក់ I love you និងវងកញ្ចក់លេខទូរស័ព្ទរបស់បងប្អូនតែប៉ុណ្ណឹងជាការស្រេច like វីដេអូនឹងម្នាក់មួយផងអូខេអញ្ចឹងមុននឹងបញ្ចប់វីដេអូខ្ញុំធ្វើការទិញ skin នឹងមួយសិនបាទអូខេខ្ញុំធ្វើការទិញ skin នឹងមួយសិនឲ្យអ្នកនរមើលបាទអញ្ចឹង skin នេះស្អាតទេណាបាទវ៉ាវមិនឃើញអត់ឃើញ skin ស្អាតទេចង់បានអត់បើចង់បានធ្វើតាមខ្ញុំបាទបើចង់បានធ្វើតាមខ្ញុំបាទបើចង់បានធ្វើតាមខ្ញុំណាបាទអញ្ចឹងបាន skin ហ្នឹងហើយអ្នកអរគ្នាក៏បានដែរឲ្យអ្នកអរគ្នាលេងតាមខ្ញុំទៅគឺបានហើយបន្តមួយទៀតបាទអើខ្ញុំឃើញគេទម្លាក់នៅ skin ថ្មីគឺ skin Moscow អញ្ចឹងចា skin Moscow នេះក៏ស្អាតដែរស្អាតខ្លាំងមែនទែនអូយកប់សេរីស្អាតវីដេអូក្រោយខ្ញុំបន្តពីខ្ញុំរកឃើញអ្នកឈ្នះ skin Zilong ហើយខ្ញុំនឹងចេញវីដេអូថ្មីមួយទៀតគឺលេងអញ្ចឹងដែរគឺចែក skin Moscow free ជូនអ្នកនរគ្នាបាទទាំង fan នៅក្នុង Facebook ក៏ដូចជា fan នៅក្នុង YouTube បាទចែកតែមួយម្ដងមួយម្ដងមួយដល់មួយអញ្ចឹងហ្មងបានសប្បាយលេងអូខេអញ្ចឹងវីដេអូនេះខ្ញុំធ្វើមិនវែងទេប៉ុន្តែខ្ញុំចង់ឲ្យអ្នកនរគ្នាលេងតាមខ្ញុំធ្វើយ៉ាងណាឲ្យត្រូវលក្ខខណ្ឌ
comment ឲ្យត្រូវលក្ខខណ្ឌណាបាទហើយ like share ចូល group page ចូល Facebook ផុនមិត្តភ័ក្ដិទាំងអស់គ្នាចាប់5អ្នកឡើងទៅ Facebook page Facebook group ហ្នឹងគឺមិនមែន share ទៅកាន់ Free Fire ណាគឺ share ទៅកាន់ Facebook group របស់ groupMobile Legends ដើម្បីឲ្យ fan Mobile Legends ផ្សេងគាត់បានចូលមកលេងនរអស់គ្នាដើម្បីខ្ញុំធ្វើការ giveaway free ជូននរអស់គ្នាអញ្ចឹងអូខេខ្ញុំធ្វើការទិញអានេះមួយទៀតបាទអូ skin ស្អាតខ្លាំងមែនទែនហ្មងស្អាតខ្លាំងជាង skin event ទៀតThought of vengeance burns me. ទៅខ្ញុំឃើញ skin ហ្នឹងខ្ញុំចង់ស្រក់ទឹកភ្នែកយេស្រក់ទឹកភ្នែកស្រក់ទឹកមាត់ស្រក់ទឹកមាត់អឺ skin ហ្នឹងស្អាតជាង skin នេះទៀតនេះស្អាតជាង skin មួយនេះទៀតបាទហើយនៅក្នុងហ្នឹងក៏មានការអឺនេះផងដែរខ្ញុំឃើញដូចជាមានអាប់ការកែតម្រូវទៅលើ skin លោកកាតអ្នកនរនេះ skin លោកកាតនេះ Demon shall bathe in their blood. The light will លោយខ្លាំងហ្មងអ្នកនរបាទហើយណាគេចង់បានណាគេចង់បាន give ចង់បាន give away skin លោកកាតអត់ខ្ញុំនឹងធ្វើវីដេអូក្រោយដើម្បី giveaway skin ឲ្យលោកកានេះ skin skin line moon ជូនអ្នកនរគ្នា free បាទមក skin ទៀតអញ្ចឹងខ្ញុំធ្វើតាមដំណាក់កាលឥឡូវយើងលេងអានេះមួយសិនយើងលេង skin Zilong មួយសិនណាបាទអញ្ចឹងខ្ញុំបងប្អូនមើលវីដេអូផងខ្ញុំសង្ឃឹមថាបងប្អូននឹង comment នៅខាងក្រោមវីដេអូផងខ្ញុំបាទហើយចែក free ពេលខ្ញុំចែកនឹងខ្ញុំពេលដែលខ្ញុំចែកនឹងខ្ញុំធ្វើវីដេអូចែកហើយខ្ញុំនឹងធ្វើវីដេអូ giveaway នៅក្នុងវីដេអូចែកនឹង skin ថ្មីមួយទៀតចាំខ្ញុំអត់ចាប់ទេព្រោះខ្ញុំទុកពេជ្រនឹងដើម្បីធ្វើការ giveaway ជូនបងប្អូនវិញមកខ្ញុំអត់ចាប់ទេខ្ញុំគាត់តែមើលឯងបាទព្រោះ skin ខ្ញុំមានច្រើនហើយ skin ខ្ញុំហ៎វាមានសឹងគ្រប់ skin អស់ហើយអ្នកនរគ្នាបាទប៉ុន្តែគាត់ថាខ្ញុំអត់មានពេលលេងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាបានមើលវីដេអូនេះហើយអ្នកនរគ្នាកុំភ្លេចជួយ share ទៅកាន់បងប្អូនយើងម្នាក់មួយបានឃើញអ្នកនរគ្នាផងបាទដើម្បីឲ្យគាត់បានមកលេងអ្នកនរគ្នាអញ្ចឹងបាទអឺជាចុងក្រោយនឹងខ្ញុំចង់និយាយថាអរគុណអ្នកនរគ្នាខ្លាំងមែនទែនសម្រាប់ការចំណាយពេលក៏ដូចជាការគ្រប់គ្រងនៅ Facebook page របស់ខ្ញុំក៏ដូចជាការគ្រប់គ្រងនៅ YouTube ខ្ញុំផងដែរអញ្ចឹងខ្ញុំចង់ផ្ដល់នូវការលើកទឹកចិត្តទៅកាន់បងប្អូនយើងវិញដូចជា game Free Fire អញ្ចឹងគឺខ្ញុំព្យាយាមចំណាយកាត custom room ខ្ញុំដើម្បីបើក custom ដើម្បីឲ្យបងប្អូនអនដែលមើល live stream ហ្នឹងគាត់មានឱកាសនៅក្នុងការលេងសប្បាយជុំគ្នាបាទអញ្ចឹងខ្ញុំក៏ទៅលើកទឹកចិត្តសម្រាប់ fan Mobile Legend ផងខ្ញុំផងដែរដើម្បីជាការ giveaway ជូនគាត់វិញបាទ giveaway លើកទឹកចិត្តគាត់វិញអញ្ចឹងខ្ញុំមិនមែន giveaway តែប៉ុណ្្នឹងទេអ្នកនរចាប់ពីពេលនេះទៅខ្ញុំនឹងមានការ giveaway បាទជាញឹកសម្រាប់បងប្អូនយើង giveaway ជា skin ព្រោះថាពេជ្រខ្ញុំមានខ្ញុំអាច giveaway ពេជ្រទេគឺខ្ញុំ giveaway ជា skin ជូនអ្នកនរគ្នាអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាក៏ដូចជា fan Mobile Legends ដែរអត់តន់ស្គាល់ប្រូច័ន្ទបាទកុំភ្លេចចូលមកធ្វើការ follow page ក៏ដូចជា like page ផងខ្ញុំម្នាក់មួយផងហើយកុំភ្លេចអ្វីដែលសំខាន់បំផុតគឺ YouTube បាទគឺនៅពេលដែលមានអីថ្មីថ្មីគឺខ្ញុំ public video ចូលទៅក្នុង YouTube ហើយអញ្ចឹងកុំភ្លេចចូលមកធ្វើការ subscribe YouTube ពីព្រោះ fan នៅក្នុង YouTube ខ្ញុំគឺភាគច្រើនគឺសុទ្ធតែ Free Fire អញ្ចឹងខ្ញុំចង់បាន fan Mobile Legends មកទៀតពីព្រោះខ្ញុំមានការ giveaway ច្រើនមាន event ថ្មីថ្មីច្រើនតាក់ទងទៅនឹង Mobile Legends ច្រើនដូច Free Fire អញ្ចឹងបាទគឺតោងការ giveaway skin ក៏មានច្រើនដែរសង្ឃឹមថាសម្រាប់ fan បាទ fan Mobile Legends នឹងចូលមកធ្វើការ subscribe channel ផងខ្ញុំទាំងអស់គ្នាហើយអ្នកនរគ្នានឹងទទួលបាននៅរបស់ដែលអ្នកនរគ្នាចង់បាននៅអ្វីដែលអ្នកនរគ្នាចង់បាននៅអ្វីដែលអ្នកនរគ្នានឹងទទួលបានបន្ទាប់ពីអ្នកនរគ្នាមកធ្វើការ subscribe channel ផងខ្ញុំហើយខ្ញុំជឿថាអ្នកនរគ្នានឹងទទួលបាននៅ skin ហើយទទួលបាននៅការ giveaway ជាច្រើននៅពេលខាងមុខឆាប់ឆាប់នឹងបាទពេជ្រខ្ញុំមានគឺខ្ញុំត្រៀមសម្រាប់អ្នកនរគ្នាបាទអូខេវាគឺជាសម្ដីមួយដែលខ្ញុំនិយាយទៅគឺសម្រាប់ផ្ដល់សម្រាប់ជូនសម្រាប់ fan Mobile Legends តែម្ដងអញ្ចឹងសង្ឃឹមថា fan Mobile Legends complete បាទមក subscribe channel ផងខ្ញុំម្នាក់មួយហើយរងចាំនឹងការ giveaway ជារៀងរាល់ខែជារៀងរាល់អាទិត្យជូនអ្នកនរគ្នាមានការ giveaway នៅពេលខ្ញុំបើក live stream បាទ
គឺខ្ញុំមានអវ័នច្រើនសម្រាប់ជូនអ្នកនរគ្នាច្រើនមែនទែន។អូខេអញ្ចឹងខ្ញុំដូចជានិយាយច្រើនបន្តិចហើយជាមួយវីដេអូមួយនេះព្រោះតែខ្ញុំគិតថាវីដេអូនេះគឺជាវីដេអូដែលខ្ញុំបើកក្បាលដំបូងមកអស់ជាមួយនឹងការ giveaway អញ្ចឹងនៅមានវីដេអូជាច្រើននៅមានវីដេអូជាក្រោយទៀតដែលខ្ញុំនឹងធ្វើការ giveaway ជូនអ្នកនរគ្នាជាចុងបញ្ចប់សូមអរគុណសម្រាប់បងប្អូនដែលមើលវីដេអូនេះក៏ដូចជាអ្នកដែល comment ឲ្យត្រូវលក្ខខណ្ឌលេខឲ្យត្រូវលក្ខខណ្ឌមើលវីដេអូខ្ញុំឲ្យជាប់ចាំធ្វើមិនមែនមើលមកផ្លេតហើយទៅធ្វើទេអត់គ្រប់លក្ខខណ្ឌខ្ញុំអត់ឲ្យតាំងខឹងខ្ញុំកំហុសអ្នកណាគឺកំហុសខ្លួនឯងមិនមែនកំហុសខ្ញុំទេអរគុណច្រើនជួបគ្នាវីដេអូក្រោយជាមួយនឹងការ giveaway skin បាយបាយ